ta chơi giờ lăn đập lên như đôi chạy là hốt máu ấy. Hello, ai đó? Anh nhà phê. Ai đó? Sầm sầm chập đầy bụi. Con ai đó? Mày nó. Anh nhà cả đà. ហើយអាចមានបងបងបានហើយបាយក៏រាប់បាយក៏ជន់ហ្នឹងគូភ្លេងមានដល់ថ្លឹមញ៉ឹងចូលចូលអានឹងដល់វិញចូលហើយបាអ៊ំនោះឈួតវល់វល់ក្រោយពេលបានស្គាល់មនុស្សនឹង ពេលដែលមេចោះត្រចាំងបាយជាបាយញឹងក្បាលពេលនៅក្បែរមនុស្សម្នាជាច្រើនអារម្មណ៍សែនឯកាជប់ការណាភ្នែកស្វាងឆេះមិនព្រមគីផ្លាស់ប្ដូរច្រើនលែងខ្វល់ខ្លួនឯងគិតតែហួងហែងពីគេក៏លែងមានពេលទំនេរសម្រាប់អ្នកណាផ្សេងព្រោះចង់ឲ្យគេចាប់អារម្មណ៍ ខំធ្វើចារឹងក្មេងសាយខ្លួនឯងព្រោះមើលទៅគេដូចជាមិនខ្វល់ចេះតែទ្រាំទ្រាំទៅធ្វើម៉េចបើយើងស្រឡាញ់គេយើងតែងតែទំនេរប៉ុន្តែគេតែងតែរវល់យើងឃើញគេសំខាន់គេឃើញយើងដូចខ្យល់គេមិនខ្វល់ក៏មិនអាចថាគេខំ ចេះតែទ្រាំទ្រាំទៅធ្វើម៉េចបើយើងស្រឡាញ់គេគ្មានអ្នកណាជួលទេគឺខ្លួនយើងអ្នកផ្ដើមទាំងអស់គេមិនដឹងអីផងយើងវិញទើបស្លាប់រងពេលបានអបអរសាទរបាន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 យើងឈប់ជើងមិនដល់បានយើងយកប្រេសអស់មកគេធៀងអាចចង់នេះបាទ